ៅពេលណាដែលយើងផ្ដុំទៅដោយនៃកទៀវឆាវឆាវតូចចិត្តអន់ចិត្តអីទាំងអស់ហ្នឹងឯងធ្វើឲ្យយើងជីវិតយើងពោពេញទៅដោយនៃកទៀវដូចគ្នាសួរថាអាហ្នឹងចំណេញហ្នឹងថ្ងៃកើតទុកម្លឹងសុបាយអត់អ្នកណាស្រែកសុបាយអញ្ជើញបន្តទៀតចុះតែខ្ញុំអត់សុបាយអាហ្នឹងឯងខ្ញុំគឺសុបាយដោយការញញឹមកើតពីធម្មជាតិមកមាត់ហ្នឹងវាទៅចេះដល់វាទៅអញ្ចឹងហ្នឹងហើយតាំងក៏ប៉ុន្តែមកយើងចូលចិត្តញញឹមអញ្ចឹងនៅពេលដែលយើងចេះ appreciate មានន័យថាយើងចេះសរសើរយើងចេះអំណរសាទរយើងដែលសារចំណុចទាំងអស់ហ្នឹងហើយដែលធ្វើឲ្យយើងមានការគិតល្អល្អអញ្ចឹងយើង enjoy life ច្រើនអញ្ចឹងមានន័យថាត្រូវញុំឲ្យបានច្រើនហើយយើង enjoy life ឲ្យបានច្រើនខ្ញុំសូមជូនពាក្យមួយម៉ាត់សម្រាប់បងប្អូនណាដែលពាក់ព័ន្ធទៅនឹងអារម្មណ៍ផ្លូវអារម្មណ៍ខ្លាំងណាគេថា life is not that hard don't make it too hard ជីវិតអត់ពិបាកទេតែកុំធ្វើឲ្យវេទនាពេកទៅចានេះហើយគឺជាសារដែលធ្វើឲ្យអ្នកទាំងអស់គ្នាមានអារម្មណ៍ល្អទាំងអស់គ្នាចាទី2ពាក់ព័ន្ធទៅនឹងការគិតធ្លុះគិតធ្លុះអត់ពិបាកទេបើសិនជាយើងណាគិតកញ្ញាញ់វាបាយតែបើយើងគិតល្អល្អយើងធ្វើល្អល្អយើងមើលរឿងនៅក្នុងផ្លូវល្អមើលមនុស្សនៅក្នុងផ្លូវល្អហើយយើងលះបង់ឲ្យច្រើនដើមួដែលយើងលះបង់នេះគឺយើងនឹងទទួលបានកាន់តែច្រើនលះបង់មុនទទួលបានតាមក្រោយជឿខ្ញុំទៅខ្ញុំលះបង់5ដល់10ឆ្នាំឲ្យសប្រៃប្តីខ្ញុំឆ្នាំទី15ក៏សប្រៃវិញចាគង់មានថ្ងៃនោះទេចាចំណុចទៀតដែលធ្វើឲ្យមនុស្សយើងគឺជាមនុស្សដែលគិតធ្លុះតែម្ដងហ្នឹងណាគឺថាយើងកុំទៀមទាពីអ្នកណាទាំងអស់ប្រៃប្រពន្ធក៏ដោយមិត្តរួមការងារក៏ដោយថៅកែក៏ដោយបុគ្គលិកយើងក៏ដោយបើយើងមានការទៀមទាប្រកាសជាគ្មានថ្ងៃបញ្ចិតយើងទេសូមតែយើងខ្លួនឯងអត់យល់ខ្លួនឯងផងហ្នឹងសូមកុំទៀមទាដកពាក្យហ្នឹងចោលទៅសេះអសដាក់កុំទៀមទាមួយថ្ងៃកុំទៀមទាចា៎ហើយកុំកែគេកែខ្លួនឯងតែខ្លួនឯងបាក់យល់ខ្លួនឯងហ្នឹងរត់តកាយអ្នកដតីយ៉ាងម៉េចនេះហើយជាភាពគិតធ្លុះគឺជាកូនសោនៃការគិតធ្លុះគឺយើងកុំទៀមទាកុំកែគេឧទាហរណ៍ថាមានអ្នកខ្លះគេធ្វើបែបគេទៅហើយយើងរស់បែបយើងទៅតែសំខាន់យើងរស់នេះសប្បាយចិត្តនៅពេញចិត្តជីវិតអត់វាមិនពាក់ព័ន្ធទៅនឹងក្រហើយនឹងមានវាមិនពាក់ព័ន្ធថាយើងកើតមកស្អាតឬមិនស្អាតអត់ពាក់ព័ន្ធគ្នាទេខ្មៅសក្ហមមិនក៏អត់ពាក់ព័ន្ធដែរសក់ខ្លីសក់វែងក៏អត់ពាក់ព័ន្ធដែរតែអ្វីដែលពាក់ព័ន្ធនោះគឺជីវិតយើងរស់នៅសុបាយចិត្តនៅហើយពេញចិត្តនៅចា៎